Thank you.
ពេលដែលគាត់ sign in ចូលទីមួយគាត់នឹងឃើញ interface បែបនេះដែលមានឈ្មោះរបស់គាត់នៅខាងលើឈ្មោះ Choji ហើយនឹង logo របស់គាត់ logo ក្រុមហ៊ុនបបងហើយជំនាញខាងនេះផុសប្រដាប់បានន័យថាគាត់ផុសប្រវត្តិផ្សេងផ្សេងទៅលើ website លោកជួយអញ្ចឹងទៅបន្ទាប់មកនេះ profile របស់គាត់គាត់មានឃើញឈ្មោះលេខទូរស័ព្ទអ៊ីមែលអាសយដ្ឋានលេខកូនវិញខ្ញុំអត់បង្ហាញលេខកូនមួយទី3នេះខ្ញុំបង្ហាញជាលេខអញ្ចឹងបងហើយឲ្យបន្តរកអោអញ្ចឹងឥឡូវខ្ញុំអត់សោតឧទាហរណ៍ថាប្រទេសឥឡូវគាត់បានធ្វើការ register ហើយអញ្ចឹងបងទៅមើល admin page របស់បងបង refresh មួយនេះបងនឹងឃើញឈ្មោះ Choji ដែលមានលេខទូរស័ព្ទប៉ុណ្ណេះ email ធ្វើការ register ហើយយើងថា view បណ្ដាដល់គាត់ផងអត់តមានទេបងនេះ no data to preview នេះហើយនេះបានមានទេអញ្ចឹងកន្លែងនេះយើងកុំអត់អីទេចាំមើលដល់ពេលគាត់ផុសប្រដាប់យើងនឹងឃើញអញ្ចឹងខ្ញុំទៅឲ្យ user Choji ហ្នឹងធ្វើការផុសតនៃលើ website របស់បងតោះមកខ្ញុំចង់នេះនេះគឺបន្ទងនេះសម្រាប់ធ្វើការផុសប្រដាប់យើងចុចមកបន្ទងឲ្យនេះគឺសម្រាប់ជ្រើសរើស image អញ្ចឹងចុច browse ដើម្បីឆ្លើយចូល image ខ្ញុំទៅដៃរូបផ្ទះរូបអីចឹងណាបងឥឡូវខ្ញុំធ្វើការជ្រើសរើសរូបទី1រូបនេះរូបនេះខ្ញុំឆ្លេច4 image បន្តមកទៀតខ្ញុំចុចប៊ូតុងអូខេនៅពេលដែលខ្ញុំអូខេវានឹងទាញរូបភាពទាំងនេះឲ្យបងមើលអញ្ចឹងករណីថាបងឃើញហើយបងអត់ពេញចិត្តបងអាចយកវាចេញហើយបងអាច add រូបថ្មីចូលដែលបងគាត់ថារូបភាពផ្សេងវាមានទំហំច្បាស់ជាងរូបដែលបងបាននេះមិញហើយយើងចូលទៅរូបភាពថ្មីផ្សេងទៀតចង់អាចរកថែមទៀតទៅយកមានមួយទៀតអូខេមកពី3អញ្ចឹងខ្ញុំសារលបងដាក់ធ្វើប្រដាកោថាRT 0006ហើយខ្ញុំដាក់ស្ទុយទីនេះដំណើរគាត់ឈ្មោះ Choji បន្ទាប់មកខ្ញុំដាក់ថាតម្លៃ300ដុល្លារជាប្រភេទដីសម្រាប់ជួបន្ទាប់មកខ្ញុំដាក់ថា land for sale trend app ខ្ញុំពេញចឹងមកខ្ញុំពេញខ្ញុំដាក់ size ដីហ្នឹងមានអូតាថាក្បាល8x8x22អញ្ចឹង location ខ្ញុំឆ្លើយយកខ្ញុំពេញកន្លែងនេះ property អញ្ចឹងតកតក្នុងមួយដីហ្នឹងវាមានបន្តតានៅលើដីហ្នឹងយើងមានបន្ទាក់ WC ហ្នឹងទៅអមតាឧទាហរណ៍ណាបងមាន WC មានតកតហ្នឹងហើយបន្តមក description យើងដាក់ថាជួយចាំបានចាំចាំអញ្ចឹងខ្ញុំចុចប៊ូតុង insert នៅពេលដែលខ្ញុំចុច insert តនៃខាងនេះខ្ញុំធ្លាក់មកខាងក្រោមនេះអញ្ចឹងគាត់នឹងអាចមើលឃើញតនៃរបស់ផុសប្រដាប់កូដប្រភេទថាជាគេហើយផុសរបស់ដាក់តម្លៃខ្សែហើយនៅ location បន្តមកទៀតគាត់អាចធ្វើការកែប្រែព័ត៌មានរបស់គាត់បានដោយគាត់ចុចលើប៊ូតុង edit អញ្ចឹងមកគាត់អមហ្នឹងដកតម្លៃដាក់ថា400ដុល្លារខ្ញុំអាចចុចប៊ូតុង update អញ្ចឹងតម្លៃមក400ដុល្លារវិញហើយអូម៉ាខ្ញុំចង់ដូរ location នៅដុំចង់យកផ្សាយនោះខ្ញុំជួយ update តែនេះហើយបងដូរមកផ្សាយនោះហើយកន្លែងមួយនេះគឺសម្រាប់ preview image អញ្ចឹងមកភាពដែលគាត់ជប់សិនមុននឹងខ្ញុំធ្វើថាដូរ image ខ្ញុំចង់នាំបងទៅមើលផ្ទះខាងក្រោយនេះទៀតសិន
chưa về tay bọn bọn chẳng bọn tôi mời cho còn đi bọn khơi như nè à và đã có thì cho ví cái lại đua nổi tay đi rồi thì miễn ai khai chẳng mấy nhưng mà thọc chỗ nhớ như tôi mô hộp hiệp này chẳng hộp hiệp là miền này lớn ít tư miền chùm nôn phạm luôn đôi là dương mát phong mình chẳng muối phí bởi buôn buôn cho ad hộp cho tiền chắc như mà là cho một cái tờ tài như mà nhưng cho lại nick nhưng cho lại email tiền nào chắc nhầm mà lấy nhầm đang là này là web file bỏ bóng cứ miền du sở bay nè là bạn register chỉ mồi chắc nhầm chắc đang là lấy du sở cho vi nè post post lần này bạn mà nhầm chắc cái lại này nhầm chắc cái lại du và đặt phòng đấy chắc móc bôn là khơi này qua ba phòng tuần này pi qua ba phòng pi có thi từ lời web file bỏ bóng đây miền lấy code đặt chữ o thi sau sau một quả tí nằm o thi sau sau một tí để qua phòng bỏ lượt tìm mối nữa chiều về tiệc chủ hai thằng khó mới chiều về đây thì mẹ chú hai đây lại bọc phát tết buôn đôi đồng là hai mươi tiết bông ăn chơi ca cai prai to miệng bọc quát ông mà thả bông ở tình chất một trên bị tội bông thả ở trời chẳng lời chẳng đất bông ai đừng mất bông chê chẳng mất bông đại năng thì còn ai đã trở lại bàn tận buôn hồi thì hơi lại nghe còn ai bọc phát còn đại môi đài mình trông trời nhớ bông ăn chơi ca lục chân nhìn chẳng tới hay tiện tàu chỉ muốn sai tí nó bỏ cho ta đâu bà thỏ hay bỏ tiền phèo quá chắc này bỏ nó khơi nhà của lành để xa ta đồ thì đồ của lành mà ta nhập đồ tạo thái của lành làm rồi cho cái tiết bỏ đồ kia thì kia một thế là home for sale như thế bỏ tiền phèo quá nhỉ được free home for sale trở lại làm rồi hay một tiết bỏ cho ta phát đồ rụt bán bỏ cho nó nhất khi qua đua quan mình tập tùy từ mưa lên đi cùng đi cùng có nghe đua tập tùy để chấm dân à bông ai ăn được mấy quả mà nói chuyện với bảo những bông ai chúng ta phải lấy được mấy mùi ai quả mà mình thấy
បងអាច delete បាទបងចុចទៅ delete ហើយវាមកសួរបងថាតើដូចជា want to delete ពីរងថាបងចង់លុបរងចេញមែនអត់បើចង់លុបអូខេតែបើមិនចង់លុប can cancel ហើយចុច cancel អត់តែទេតែបើខ្ញុំចុចមួយទៀតខ្ញុំចុចយកអូខេអូខេទៅហើយសម្រាប់គាត់ដែលជា client គាត់ដល់បានបងចំណៃ100ហ្នឹងដែលថាគាត់ដែលថាបងបានលុបនេះហើយខ្ញុំ refresh page ទៅបាទចំណៃរបស់គាត់អញ្ចឹងចំណៃរបស់គាត់គឺនៅសល់តែ100ទេហើយមួយទៀតតកតងនឹងការ reset password ឥឡូវខ្ញុំទៅ reset password ជូនអមកដល់កន្លែងនេះឥឡូវឧបមាថា user chovy ហ្នឹងគាត់ភ្លេច password កាលណាដែលគាត់ភ្លេច password គាត់អាចធ្វើការ contact មកបងអញ្ចឹងបងអាច reset password ថ្មីជូនបងគាត់ជូនគាត់បានបើថាបងចុចលើប៊ូតុងនេះ reset password របស់ console ហ្នឹងបងវាយ password ថ្មីឧបមាថាខ្ញុំដាក់1 2 3 4 5 6អញ្ចឹង1 2 3 4 5 6ហើយខ្ញុំចុច fail នេះជាការចាំខ្ញុំទៅ log out user cho វិញកន្លែងនេះចេញខ្ញុំចុច log out ខ្ញុំធ្វើការ log in ថ្មីខ្ញុំវាយថា cho វិញchovy@gmail.com ឧបមាថាខ្ញុំវាយ password ចាស់1 2 3ខ្ញុំចុចតាមតាមត្រង់ tab អញ្ចឹងយើងវាយ email password គឺអត់ត្រង់ត្រូវអញ្ចឹងខ្ញុំវាយម្ដងទៀតហើយមួយទៀតយើងឥឡូវខ្ញុំចូលមកកន្លែងរបស់នេះ profile របស់គាត់ Choji លេខទូរស័ព្ទ email អីចឹងតាឥឡូវថាតបងចង់ធ្វើការផ្លាស់ប្ដូរព័ត៌មានរបស់គាត់អញ្ចឹងបងអាចទៅចុចកន្លែងនេះរូបសញ្ញា edit នេះបងចុចមកបងដាក់ថាហើយខ្ញុំថែមតកោគាត់ទៅខ្ញុំថែមតកោដាក់ Choji លេខទូរស័ព្ទមកដាក់ផ្ដូរប្រើ0802ចុះ0204567678ចឹង email របស់គាត់គាត់ choy chovy 122ចឹងទៅហើយគាត់បានដោតខ្លួនឯងគាត់មិនខ្លួនពេញចឹងបងជួយខ្ញុំនេះពេលបងជួយខ្ញុំកន្លែងនេះអញ្ចឹងតាំងនៅកន្លែងនេះខ្ញុំធ្វើការផ្លាស់ប្ដូរទៅរវត្តហើយខ្ញុំសារបស់ refresh ចាំមកចុចចូលមកទៅមកអញ្ចឹងនេះអ្វីដែលបងបានដោតនឹងចេញថានៅកន្លែងនេះគឺឈុំ chovy0802គាត់ត្រូវអាចឃើញ profile របស់គាត់ផ្លាស់ប្ដូរដោយបងធ្វើការ change ជូនគាត់ហើយកន្លែងនេះសម្រាប់តែគាត់ខ្ញុំថាគាត់ប្រើហើយគាត់ថាអេ profile ខ្ញុំអត់ត្រូវខ្ញុំអាចធ្វើការដូរខ្លួនឯងអញ្ចឹងអ្វីដែលខ្ញុំចង់ប្រាប់បងមានប៉ុណ្ណឹងទេអរគុណច្រើនបង